ព័ត៌មានផ្សព្វផ្សាយក្នុងស្រុកហុងកុងនៅថ្ងៃព្រហស្បតិ៍បានរាយការណ៍ឲ្យដឹងថាប៉ូលីសហុងកុងបានចាប់ខ្លួនមនុស្សចំនួន11នាក់ក្រោមបទសង្ស័យថាបានប្រព្រឹត្តអំពើអុក្រិតកម្មពាក់ព័ន្ធទៅនឹងការជួយក្រុមសកម្មជន12នាក់ដែលត្រូវបានចោទប្រកាន់ពីបទពន្ធពងរត់ភៀសខ្លួនចេញពីទីក្រុងនេះតាមទុកទៅកាស្តតៃវ៉ាន់កាលពីឆ្នាំ2020កន្លងទៅនេះនេះបតាមការចិញ្ចែងផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃព្រហស្បតិ៍ទី14ខែមករាឆ្នាំ2021បើតាមប្រព័ន្ធផ្សព្វផ្សាយហុងកុង អតីតកាលអ្នកទាំង11នាក់ដែលត្រូវបានចាប់ខ្លួននោះមានអាយុពី18ឆ្នាំទៅដល់72ឆ្នាំដែលក្នុងនោះរួមមានបុរសចំនួន8នាក់និងស្ត្រីចំនួន3នាក់លោកដានីយ៉ែលវុនជាមេធិវិម្នាក់ដែលព្យាយាមជួយក្រុមសកម្មជនទាំង12នាក់ដែលត្រូវបានឃុំខ្លួននៅក្នុងប្រទេសចិនកាលពីខែសីហាឆ្នាំ2020កន្លងទៅនេះក៏ស្ថិតនៅក្នុងចំណោមអ្នកដែលត្រូវបានចាប់ខ្លួនផងដែរ លោក Daniel Wun បានសរសេរសារបង្ហោះទៅលើកណន័យ Facebook របស់លោកថាប៉ូលីសបានមកដល់ផ្ទះរបស់លោកនៅម៉ោង6ព្រឹកថ្ងៃប្រហ័កម៉ោងនៅ Hong Kong ជុំវិញបញ្ហានេះប៉ូលីស Hong Kong បានប្រាប់សារព័ត៌មាន Reuters ថាពួកគេកំពុងតែប្រមូលព័ត៌មានបន្ថែមនិងមិនអាចធ្វើការអត្ថាធិប្បាយភ្លាមភ្លាមបានទេងាកមកកាន់សារព័ត៌មាន RTAK វិញបានកូបញ្ជាក់ថាអ្នកដែលត្រូវបានចាប់ខ្លួននោះត្រូវបានគេសង្ស័យថាបានជួយសកម្មជនប្រជាធិបតេយ្យ Hong Kong ទាំង12នាក់ដែលប្រជុំ ទៅនឹងការចោតប្រក annt តេតងទៅនឹងបត្តកម្មប្រឆាំងទៅនឹងរដ្ឋខាភិបាលនៅក្នុងទីក្រុងស្វាយយ៉ាត់ពិសេសរបស់ជិនមួយនេះកាលពីឆ្នាំ2019ក្នុងការប៉នប៉ងរត់ភៀសខ្លួនតាមទุกទៅកាន់កោះតៃវ៉ាន់កាលពីឆ្នាំ2020គបញ្ជាក់ផងដែរថាកាលពីចុងខែធ្នូឆ្នាំ2020កន្លងទៅនេះតុលាការជិនបានកាត់ទោសក្រុមសកម្មជន10នាក់ក្នុងចំណោម12នាក់ដាក់ពន្ធនាគារពី10ខែទៅ3ឆ្នាំពីបົດលួចឆ្លងដែនខុសច្បាប់នៅក្នុងករណីមួយដែលតេតទៀងកាច់យកជោគជ័យ ទកដាក់ដោយឡាយមនុស្សចំនួន2នាក់ទៀតដែលជាអនិច្ចជនត្រូវបានបញ្ជូនឲ្យត្រឡប់ទៅកាន់ទីក្រុងហុងកុងវិញ